ឥណ្ឌូនេស៊ីនិងថៃកំពុងប្រជែងគ្នាយ៉ាងស្វិតស្វាញដណ្ដើមតំណែងជាមជ្ឈមណ្ឌលផលិតរថយន្តអគ្គិសនីនៅអាស៊ី ខណៈដែលប្រទេសឥណ្ឌូនេស៊ីកំពុងតែតាមចិត្តតន់នៅក្នុងការផលិតរថយន្តដោយប្រើប្រាស់ធនធានរ៉ែរបស់ខ្លួនដើម្បីទាញយកប្រយោជន៍ពីការផ្លាស់ប្តូរជាសកលទៅកាន់រថយន្តអគ្គិសនីនិងរថយន្តប្រើថាមពលថ្មីផ្សេងទៀតនេះបើតាមការចេញផ្សាយដោយសារព័ត៌មាននីកេអេស៊ីចាប់ប្រធានាធិបតីឥណ្ឌូនេស៊ីលោកចូកូវីដូដូបានប្រើកិច្ចប្រជុំកំពូលនៃក្រុមប្រទេសមហាអំណាចឧស្សាហកម្មទាំង 7 កាលពីចុងសប្តាហ៍មុននៅទីក្រុងហេរូស៊ីម៉ាប្រទេសជប៉ុនដើម្បីបញ្ចុះបញ្ចូលមេដឹកនាំពិភពលោកឲ្យវិនិយោគតេតងជាមួយនឹងរថយន្តអគ្គិសនីនៅក្នុងប្រទេសរបស់លោកខណៈដែលប្រជែងឧស្សាហកម្មរថយន្តគឺប្រទេសថៃកំពុងតែមមាញឹកក្នុងការបង្កើតរដ្ឋាភិបាលថ្មីលោកវីដូដូកំពុងខំប្រឹងជំរុញប្រទេសរបស់លោកឲ្យកាន់តែខ្លាំងឡើងដើម្បីដណ្ដើមយកតំណែង ពីថៃក្នុងនាមជាមជ្ឈមណ្ឌលក្រុងឌីត្រយនៅអាស៊ីទីក្រុងឌីត្រយនៅសហរដ្ឋអាមេរិកគឺជាមជ្ឈមណ្ឌលផលិតរថយន្តដ៏ធំមួយនៅក្នុងពិភពលោកចំនួនអ្នកការផលិតរថយន្តរបស់ប្រទេសថៃបានធ្លាក់ចុះជាលំដាប់ចាប់តាំងពីឆ្នាំ2013មកពេលនោះថៃបានផលិតរថយន្តច្រើនបំផុតរហូតដល់2.43លានគ្រឿងប៉ុន្តែបរិមាណបានធ្លាក់ចុះមកនៅត្រឹម1.83លានគ្រឿងនៅក្នុងឆ្នាំ2022 ពលគឺបានធ្លាក់ចុះ23%នេះបើតាមក្រុមហ៊ុនស្រាវជ្រាវម៉ាកឡាញការធ្លាក់ចុះនេះគឺដោយសារតែការផ្លាស់ប្តូរផលិតកម្មចេញពីប្រទេសថៃដោយសារមួយផ្នែកបណ្ដាលមកពីទឹកជំនន់ទ្រង់ទ្រាយធំនៅក្នុងទសវត្សឆ្នាំ2010ចាប់ប៉ុន្តែស្របពេលនោះដែរផលិតកម្មនៅក្នុងប្រទេសឥណ្ឌូនេស៊ីបានហក់ឡើងជាង 30% នៅក្នុងរយៈពេលដូចគ្នាដោយឡើងដល់1.72លានគ្រឿងនៅក្នុងឆ្នាំ 2022 ពលគឺឡើងដល់ 80% នៃទិន្នផលរថយន្តរបស់ប្រទេសថៃក្នុងឆ្នាំដដែលនោះ ហើយតួលេខនេះអាចឈានដល់ 1.6លានគ្រឿងនៅឆ្នាំនេះ ចំពោះរថយន្តដឹកអ្នកដំណើរការផលិតនៅឥណ្ឌូនេស៊ីបានកើនលើសថៃ រួចហើយនៅក្នុងឆ្នាំ 2014 ហើយថ្មីៗនេះឥណ្ឌូនេស៊ីបានបង្កើនទិន្នផលឲ្យលើសថៃរហូតដល់ទៅទ្វេដងឯណោះ ចាប់ប្រិមត្តទំនោរងាកទៅប្រើរថយន្តអគ្គិសនីជាសកលគឺជាកម្លាំងជំរុញដ៏សំខាន់មួយសម្រាប់ប្រទេសឥណ្ឌូនេស៊ី ពីព្រោះប្រទេសនេះមានអំណាចដ៏អស្ចារ្យបំផុតគឺរ៉ែនីកែលដ៏សម្បូរហូរហៀរ ចារ៉ែនីកែលគឺជាសារធាតុដ៏សំខាន់សម្រាប់ផលិតអាគុយដែលផ្ដល់ថាមពលឲ្យរថយន្តអគ្គិសនី ដូច្នេះហើយការវិនិយោគនៅឥណ្ឌូនេស៊ីកំពុងកើនឡើងយ៉ាងឆាប់រហ័សដោយសម្ដៅទៅរកធនធាននីកែលរបស់ប្រទេសនេះដែលគេចាត់ទុកថាមានច្រើនជាងគេបំផុតនៅលើពិភពលោកចាររដ្ឋាភិបាលឥណ្ឌូនេស៊ីបានប្រកាសនៅក្នុងខែមេសាថាក្រុមហ៊ុន Volkswagen កំពុងពិចារណាវិនិយោគទុននៅក្នុងគម្រោងផលិតអាគុយនីកែលដែលក្នុងនោះក៏មានភាគហ៊ុនរបស់ក្រុមហ៊ុនផលិតរថយន្ត Ford Motor ផងដែរ ចាក់អគុយសម្រាប់រថយន្តអគ្គិសនីអាចមានទម្ងន់រាប់រយគីឡូក្រាមដូច្នេះហើយជាទូទៅអគុយត្រូវបានផលិតនៅជិតរោងចក្រដំឡើងរថយន្តស្ទើរសម្រេចហើយការតាក់ទាញរោងចក្រផលិតអគុយក៏ជាការតាក់ទាញការផលិតរថយន្តអគ្គិសនីផងដែរមានការលើកស្ទួយយានយន្តអគ្គិសនីជាបន្តបន្ទាប់នៅឥណ្ឌូនេស៊ីតាមរយៈគោលនយោបាយរដ្ឋាភិបាលដូចជាកាត់បន្ថយពន្ធលើតម្លៃបន្ថែម ពី16%មកនៅត្រឹម1%ចំពោះរថយន្តអគ្គិសនីខ្លះចាប់ពីខែមេសាមកចរដ្ឋមានបំណងលើកកម្ពស់ផលិតកម្មក្នុងស្រុករួមទាំងការលក់ផងដោយកំណត់សិទ្ធិទទួលបានការលើកទឹកចិត្តចំពោះរថយន្តដែលផលិតដោយប្រើធាតុផ្សំក្នុងស្រុកយ៉ាងតិចឲ្យបាន 40% ផងដែរ